Ai, que seja de que me trai o busto, que vem com mais uma jaé, como é, vai, clã, que vem do busto. Mas a topi, vai, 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 បាទសូមជម្រាបសួរសង្ឃឹមឈ្នះបាទលោកកម្មពុទ្ធីបាទគឺនឹងមានបាទរឿងភាកត្រូវតាមតាមបន្តបាទគឺទី7បាទទីពហុតុលាការជាតិអូឡាំពិកកម្ពុជាបាទទូជាកម្ពុជានៅឡានបាទគឺទី5បាទពីភូស្របាទសូមបញ្ជាក់ដល់បងប្អូនដែរថាឡានរបស់ភូស្រងបាទគឺបានប្រគល់ជូនបាទគណៈកម្មការប្រកបបាទចំនួន4រូបទៅហើយ បាទតែគ្រូបារុងមានព្រំសំណាមានពេជ្រសម្បត្តិមានធីមបូរ៉ាមានលោកបញ្ញាបាទនៅមានច័ន្ទពលឹកបាទដូច្នេះចាំមើលថាតើបារុងមានតាយុគនេះគេឡើងកោរុងណាបាទនឹងទទួលបានឡើងតែមកមានគ្រឿងទៀតពីហ៊ូស្រឡបាទហ៊ូស្រឡបានជួយទៅខ្មែរអ្នកស្រង់ពូកែហ៊ូស្រឡអស់ឡាន បាទមានកំបាច់រឿងធ្លួនរបស់សង្ឃឹមយ៉ាក់កណ្ដឹកបាទស៊ូជោធាក់ស្រាប់ទៅលើផេតតាទៅហើយបាទអ្នកលេងចិត្តសាសបាទមុនពេលចេញមួយមួយបានទឹកច្រើនបាទទុកសម្រាប់ក្រុមគូធាក់កណ្ដាលក្រុមផេតតាហើយបាទមានប្រតិភ័យបាទលើសង្ឃឹមស៊ូជោផេតទៅហើយធាក់ទុក
ទៅជាលោកប្រធានបានលោកគឹមសាមបានបង្កើតលទ្ធផលសម្រាប់ការប្រកួតជំរុញដំណើរឡើងជាគូទី4បាទបាទមួយទឹកគឹមបាទមិនដល់ពេញចិត្តទទួលបុលផងក្នុងទឹកទី1នេះទោះបីជាដឹងថាបើសិនជាឈ្នះបន្ទុកក៏មានឱកាសឡើងប៉ុន្តែបងសង្ឃឹមបន្ទុកទេបាទដូច្នេះលទ្ធផលគឺចាំក្រុមមិនអាចឲ្យបន្តការប្រកួតបានទៀតទេនៅត្រឹមទឹកទី1បាទកាភីមឡើងទៅដំណើរឡើងពីទីក្រុងជាមួយនៅវ៉ាន់វឿង